ដីបងប្អូនសិស្សានុសិស្សនិងអ្នកសិក្សាទាំងអស់ជាទីរាប់អាននៅក្នុងវីដេអូនេះយើងសិក្សាមេរៀនសិលធម៌ពលរដ្ឋថ្នាក់ទី10ជំពូកទី3ការចូលរួមអភិវឌ្ឍសហគមន៍មេរៀនទី1នីតិរដ្ឋអ្វីទៅជានីតិរដ្ឋឥឡូវយើងចូលទៅកាន់ខ្លឹមសារមេរៀនរបស់យើងដើម្បីសិក្សាមេរៀនកាន់តែងាយស្រួលយល់ជាដំបូងយើងសិក្សាពាក្យកន្លឹះមួយចំនួនជាមុនសិនពាក្យទី1អព្យាក្រឹតភាពមានន័យថាភាពជាកណ្ដាលបាទមិនលំអៀងយើងប្រកាន់ចំហអព្យាក្រឹតហ្នឹងគឺប្រកាន់ចំហនៅកណ្ដាលបាទយើងអត់លំអៀងទៅខាងណាទេទី2នីតិពីនីតិនេះប្រែថាច្បាប់ឬក៏ឧបាយជាគ្រឿងណែនាំយើងហៅថានីតិច្បាប់នឹងឯងណាទី3ច្បាប់នេះមានន័យថាសេចក្តីបញ្ញត្តិសម្រាប់ឲ្យអ្នកនគរប្រតិបត្តិតាមឬក៏យើងឲ្យនិយមន័យម្យ៉ាងទៀតថាច្បាប់នេះគឺជាវិន័យក្រិតក្រមក្បួនបដៅមនុស្សឲ្យប្រព្រឹត្តល្អច្បាប់វាមានច្រើនណាបាទដូចជាច្បាប់ចរាចរណ៍ច្បាប់ឯកពន្ធភាពច្បាប់ភូមិបាលច្បាប់ប្រឆាំងអំពើពុករលួយច្បាប់ការពារព្រៃឈើហើយនិងច្បាប់ផ្សេងទៀតពាក្យទី4ប្រជាធិបតេយ្យនេះមានន័យថាភាពនៃប្រទេសដែលមានប្រជារាស្ត្រជាអធិបតីគឺប្រទេសឬក៏រដ្ឋបាលដែលមានប្រជាជនជាធំក្នុងការជ្រើសរើសតំណាងរបស់ខ្លួនឲ្យជាអ្នកសម្រេចកិច្ចការក្នុងប្រទេសបាទនឹងយើងហៅថាប្រជាធិបតេយ្យណាអញ្ចឹងប្រជាធិបតេយ្យនេះគេឲ្យតម្លៃទៅលើប្រជាពលរដ្ឋឬក៏ប្រជាជនពាក្យទី5ប្រសិទ្ធភាពមានន័យថាកម្រិតឬក៏សមត្ថភាពដែលសម្រេចបានជាលទ្ធផលតាមការគ្រោងទុកឬក៏តាមគោលបំណងអានោះយើងហៅថាប្រសិទ្ធភាពដោយយើងដាក់ច្បាប់យកទៅអនុវត្តឲ្យមានប្រសិទ្ធភាពគឺយើងអនុវត្តច្បាប់បានល្អណាទាំងអ្នកដឹកនាំទាំងប្រជាពលរដ្ឋចូលរួមគោរពច្បាប់បានល្អទាំងអស់គ្នាអ្នកណាធ្វើខុសអ្នកនឹងទទួលខុសត្រូវទី6បាទរើសអើងហ្នឹងមានន័យថារើសយកប្រកាន់យកតែតាមគប់ចិត្តណាយើងស្រឡាញ់យើងចូលចិត្តយើងយកណាដែលយើងមិនចូលចិត្តយើងមិនខ្ចីយកដោយយើងរើសអើងពូជសាសន៍រើសអើងសាសនានេះវាផ្អែកទៅលើចេតនារបស់បុគ្គលយើងប្រកាន់ទី7សមភាពបាទពាក្យសមភាពនេះមានន័យថាភាពស្មើគ្នាដំណើរស្មើមុខគ្នាសមភាពរវាងបុរសនិងស្ត្រីសមភាពចំពោះមុខច្បាប់ការពារមនុស្សគ្រប់គ្នាហើយអ្នកដែលប្រព្រឹត្តខុសទទួលខុសត្រូវចំពោះមុខច្បាប់បាទដូចគ្នាមិនថាអ្នកមានឬក៏អ្នកក្រអ្នកធំអ្នកតូចចឹងអានឹងគឺជាសមភាពមួយទៀតឯករាជ្យភាពឯករាជ្យភាពនេះបើន័យថាភាពមិនលុះក្រោមអំណាចនរណាម្នាក់យើងអត់ស្ថិតនៅក្រោមចំណុះរបស់នរណាម្នាក់ឬក៏យើងមានន័យម្យ៉ាងទៀតថាឯករាជ្យនេះមានន័យថាភាពនៃរដ្ឋឬក៏ប្រទេសដែលមានសិទ្ធិនិងសេរីភាពពេញបរិបូរណ៍ក្នុងការគ្រប់គ្រងខ្លួនឯងមិនមែនជាចំណុះនៃប្រទេសដទៃអានឹងយើងហៅថាឯករាជ្យឬក៏យើងថាឯករាជ្យភាពយើងថែមភាពខាងចុងណាន័យវាមិនខុសគ្នាដែរទេបាទមួយទៀតឆន្ទានុសិទ្ធិពាក្យឆន្ទានុសិទ្ធិនេះមានន័យថាអំណាចដែលប្រគល់ឲ្យចៅក្រមរើសយកមធ្យោបាយណាមួយតាមការវាយតម្លៃរបស់ខ្លួនមកដោះស្រាយរឿងក្តីមានន័យថាអំណាចណាដែលគេប្រគល់ទៅឲ្យចៅក្រមគឺសំដៅទៅលើអ្នកកាត់ក្តីណាអញ្ចឹងចៅក្រមគាត់កាត់ក្តីគាត់មានសិទ្ធិនៅក្នុងការវាយតម្លៃវិនិច្ឆ័យទៅលើរឿងក្តីណាមួយថាខុសឬក៏ត្រូវឈ្នះឬក៏ចាញ់អញ្ចឹងគាត់ជាអ្នកវិនិច្ឆ័យនឹងធ្វើការសម្រេចចិត្តថាឲ្យភាគីខាងណាមួយឈ្នះអញ្ចឹងណាចៅក្រមហ្នឹងគាត់មានឆន្ទានុសិទ្ធិណាមានអំណាចសម្រេចដោយខ្លួនឯងមានស្ថិតនៅក្រោមចំណុះបង្គាប់បញ្ជារបស់នរណាម្នាក់ទេឬក៏ពាក្យឆន្ទានុសិទ្ធិនេះមានន័យម្យ៉ាងទៀតថាអំណាចនៃឆន្ទៈសិទ្ធិសម្រេចអ្វីមួយតាមឆន្ទៈបាទមានឆន្ទានុសិទ្ធិបាទមួយទៀតយុត្តិធម៌បាទយុត្តិធម៌នេះមានន័យថាសេចក្តីទៀងត្រង់ការប្រព្រឹត្តត្រឹមត្រូវដោយចៅក្រមជាអ្នកកាត់ក្តីជាអ្នកស្វែងរកយុត្តិធម៌ផ្អែកទៅលើសេចក្តីសម្រេចដ៏ត្រឹមត្រូវមានភាពលំអៀងទៅដោយសារតែលៀបសក្ការៈ
ណាមួយទេវិនិច្ឆ័យក្តីដោយយុត្តិធម៌ណាកាត់ក្តីដោយសុចរិតកាត់ក្តីដោយត្រឹមត្រូវណាបាទអញ្ចឹងពាក្យកន្លឹះរបស់យើងនៅក្នុងមេរៀននេះខ្ញុំលើកតែប៉ុណ្្នឹងបាទឥឡូវយើងចូលទៅកាន់សិក្សាខ្លឹមសារមេរៀនរបស់យើងចំណុចទី1នយមន័យនីតិរដ្ឋបាទអ្វីទៅជានីតិរដ្ឋតើវាមានន័យយ៉ាងម៉េចពាក្យនីតិរដ្ឋនេះគឺសំដៅយករដ្ឋប្រកាន់យកការអនុវត្តច្បាប់ជាតិឬក៏រដ្ឋប្រកាន់យកលទ្ធិប្រជាធិបតេយ្យពោលគឺរាល់ការសម្រេចចិត្តធ្វើសកម្មភាពរបស់រដ្ឋាភិបាលត្រូវពឹងផ្អែកទៅលើច្បាប់ជាមូលដ្ឋាននេះគឺជានយមន័យនីតិរដ្ឋណាសំដៅទៅលើរដ្ឋដែលប្រកាន់យកការអនុវត្តច្បាប់ជាតិជាធំគោរពនៅលទ្ធិប្រជាធិបតេយ្យរាល់ការសម្រេចចិត្តរបស់រដ្ឋាភិបាលគឺមិនមែនសម្រេចចិត្តផ្អែកទៅតាមចិត្តដែលខ្លួននឹកឃើញទេគឺធ្វើអ្វីក៏ដោយត្រូវយកច្បាប់មកធ្វើជាមូលដ្ឋានក្នុងការធ្វើសកម្មភាពផ្សេងៗរបស់ខ្លួនជាពិសេសតាក់ទងទៅនឹងការដឹកនាំគ្រប់គ្រងប្រទេសជាតិសរុបមកនីតិរដ្ឋហ្នឹងគឺសំដៅទៅលើរដ្ឋមួយប្រទេសមួយដែលប្រកាន់យកការអនុវត្តច្បាប់ជាតិជាធំប្រទេសហ្នឹងគឺគោរពច្បាប់បានល្អណាអញ្ចឹងនៅក្នុងចំណុចទី1តាក់ទងទៅនឹងនយមន័យនីតិរដ្ឋនេះខ្ញុំនិយាយតែប៉ុណ្្នឹងចុះឥឡូវយើងចូលទៅកាន់ខ្លឹមសារជាបន្តទៅទៀតបាទនៅក្នុងចំណុចទី1នេះដដែលក្នុងចំណុចនេះសួរថាតើគោលការណ៍សំខាន់របស់ប្រទេសនីតិរដ្ឋមានអ្វីខ្លះគោលការណ៍សំខាន់ប្រទេសនីតិរដ្ឋគឺប្រកាន់យកច្បាប់ជាគោលក្នុងការគ្រប់គ្រងនិងដឹកនាំប្រទេសជាតិប្រទេសនេះផ្ដល់សិទ្ធិសេរីភាពដល់ប្រជាពលរដ្ឋប្រើសិទ្ធិរបស់ខ្លួនជ្រើសរើសតំណាងរបស់ខ្លួនតាមរយៈការបោះឆ្នោតដោយផ្ទាល់និងសេរីប្រជាជនមានភារកិច្ចចូលរួមកសាងនិងកំណត់វាសនាប្រទេសតាមរយៈការបោះឆ្នោតនេះគឺជាគោលការណ៍របស់ប្រទេសនីតិរដ្ឋបញ្ហាទី1គឺយកច្បាប់ជាគោលក្នុងការដឹកនាំគ្រប់គ្រងប្រទេសជាតិគេផ្ដល់សិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋនៅក្នុងការចូលរួមចំណែកទៅលើគ្រប់វិស័យណាទាំងវិស័យនយោបាយសេដ្ឋកិច្ចសង្គមគិច្ចវប្បធម៌ជាដើមទាំងប្រជាពលរដ្ឋមានភារកិច្ចមានកាតព្វកិច្ចចូលរួមចំណែកនៅក្នុងការអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនឲ្យរីកចម្រើនអញ្ចឹងជោគវាសនារបស់ប្រទេសជាតិគឺស្ថិតនៅក្នុងដៃរបស់ប្រជាពលរដ្ឋបាទអញ្ចឹងទាំងអស់នេះគឺជាគោលការណ៍របស់ប្រទេសនីតិរដ្ឋក្រៅពីនេះគឺខ្ញុំលើកពីគោលការណ៍សំខាន់មួយចំនួនបន្ថែមទៀតរបស់ប្រទេសនីតិរដ្ឋគឺទី1តាក់ទងទៅនឹងការបង្កើតច្បាប់បាទអញ្ចឹងប្រទេសនីតិរដ្ឋច្បាប់ដែលគេបង្កើតឡើងគឺត្រូវតែបម្រើឲ្យផលប្រយោជន៍រួមជាពិសេសគឺផលប្រយោជន៍ប្រជាពលរដ្ឋណាគេបង្កើតឡើងមិនមែនដើម្បីបម្រើឲ្យផលប្រយោជន៍មនុស្សមួយក្រុមឬក៏មនុស្សមួយក្តាប់ទៅផលប្រយោជន៍បុគ្គលទេច្បាប់ហ្នឹងត្រូវតែបម្រើឲ្យឆន្ទៈរួមច្បាប់ដែលបង្កើតឡើងគឺត្រូវតែប្រកាន់នៅសច្ចធម៌យុត្តិធម៌សមធម៌សម្រាប់បុគ្គលនិងសង្គមឲ្យត្រូវមានមនុស្សធម៌ទៀតណាមិនមែនបង្កើតច្បាប់ដល់ធ្វើបាបប្រជាពលរដ្ឋទេណាបង្កើតច្បាប់គឺបម្រើផលប្រយោជន៍ទៅឲ្យប្រជាពលរដ្ឋទី2ការគោរពច្បាប់នេះគឺជាក្បួនខ្នាតមួយសម្រាប់សង្គមបាទនាំឲ្យសង្គមមានសណ្ដាប់ធ្នាប់អញ្ចឹងប្រជាពលរដ្ឋអ្នកដឹកនាំគ្រប់លំដាប់ថ្នាក់គឺត្រូវតែគោរពច្បាប់លើសពីនេះអង្គការសង្គមគ្រប់ផ្នែកគ្រប់លំដាប់ថ្នាក់ក៏ត្រូវតែនាំគ្នាចូលរួមគោរពច្បាប់និងមានសិទ្ធិធ្វើអ្វីៗក្នុងរង្វង់ព្រំដែនដែលច្បាប់បានកំណត់មិនអាចហួសព្រំដែនបានទេណាទាំងប្រជាពលរដ្ឋទាំងអ្នកដឹកនាំគឺត្រូវតែនាំគ្នាគោរពច្បាប់ឲ្យបានល្អទាំងអស់គ្នាណាបាទហើយមួយទៀតការយកច្បាប់ជាធំអញ្ចឹងច្បាប់មានអត្ថប្រយោជន៍ខ្ពស់ជាងគេជាពិសេសច្បាប់ជាតិនៅក្នុងប្រទេសនីតិរដ្ឋគោលការណ៍ដែលសំខាន់គឺប្រកាន់យកការអនុវត្តច្បាប់ជាតិដូចជាច្បាប់រដ្ឋធម្មនុញ្ញជាដើមគេគោរពច្បាប់យកច្បាប់ជាតិជាធំច្បាប់ផ្សេងទៀតត្រូវតែអនុលោមទៅតាមច្បាប់រដ្ឋធម្មនុញ្ញរាល់លិខិតបទដ្ឋានគតិយុត្តដែលបង្កើតដោយអង្គការសង្គមអំណាចរបស់រដ្ឋគឺត្រូវពឹងផ្អែកទៅលើច្បាប់ជាមូលដ្ឋាននិងស្របទៅតាមច្បាប់ជាធរមានណាការតាក់តែងលិខិតបទដ្ឋានផ្សេងដូចជាព្រះរាជក្រមព្រះរាជក្រឹត្យអនុក្រឹត្យជាដើមឬក៏លិខិតបទដ្ឋានគតិយុត្តផ្សេងដែលគេបង្កើតឡើងដោយអង្គការសង្គមឬក៏របស់បុគ្គលអ្នកដឹកនាំណាម្នាក់គឺត្រូវតែមានខ្លឹមសារស្របទៅនឹងច្បាប់បើសិនជាផ្ទុយទៅនឹងច្បាប់មិនអនុលោមទៅតាមច្បាប់
គឺមិនអាចយកមកប្រើប្រាស់បានទេធ្វើអីក៏ដោយគឺយកច្បាប់ជាធំជាពិសេសគឺច្បាប់ជាតិហ្នឹងហើយច្បាប់រដ្ឋធម្មនុញ្ញហ្នឹងបាទនិងច្បាប់ផ្សេងទៀតហើយមួយទៀតបាទគោលការណ៍បែងចែកអំណាចនៅក្នុងប្រទេសនីតិរដ្ឋគឺគេមានការបែងចែកអំណាចច្បាស់លាស់គឺយើងបែងចែកអំណាចជា3អញ្ចឹងមានអំណាចខាងនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិអំណាចតុលាការអំណាចនីតិបញ្ញត្តិមានស្ថាប័នខាងរដ្ឋសភាខាងព្រឹទ្ធសភាជាអ្នកដែលបង្កើតច្បាប់ឬក៏អនុម័តច្បាប់ពីអំណាចខាងនីតិប្រតិបត្តិខាងរដ្ឋាភិបាលជាអ្នកដឹកនាំនៅក្នុងការអនុវត្តច្បាប់កសាងអភិវឌ្ឍប្រទេសជាអំណាចតុលាការគឺជាអ្នកដែលកាត់ក្តីស្វែងរកយុត្តិធម៌ជាអ្នកការពារសិទ្ធិសេរីភាពទៅដល់ប្រជាពលរដ្ឋគឺគេបែងចែកអំណាចដាច់ដោយឡែកពីគ្នាជៀសវាងការប្រមូលផ្ដុំអំណាចនៅក្នុងដៃមនុស្សម្នាក់ឬក៏មនុស្សមួយក្រុមណាកាលណាអំណាចប្រមូលផ្ដុំវាបង្កនាំឲ្យមានគ្រោះថ្នាក់ទៅដល់សង្គមជាតិនាំឲ្យកើតមាននៅអំណាចផ្ដាច់ការអញ្ចឹងហើយបានជាគេបែងចែកអំណាចដាច់ដោយឡែកពីគ្នាណាមិនអាចរំលោភបំពានគ្នាបានការងារភារកិច្ចត្រូវធ្វើគឺមានរៀងខ្លួនអត់មានការប្រមូលផ្ដុំអំណាចទេនៅក្នុងប្រទេសនីតិរដ្ឋបាទហើយមួយទៀតតុលាការឯករាជ្យអញ្ចឹងយើងដឹងហើយថាតុលាការនេះគឺជាស្ថាប័នមួយជាអ្នកដែលស្វែងរកយុត្តិធម៌ការពាររាល់ការរំលោភបំពានជូនប្រជាពលរដ្ឋអំណាចតុលាការគឺអំណាចឯករាជ្យមិនស្ថិតនៅក្រោមចំណុចរបស់បុគ្គលណាម្នាក់ឬក៏ស្ថិតនៅក្រោមចំណុះរបស់អ្នកមានលុយមានអំណាចទេរាល់ការសម្រេចក្តីត្រូវតែស្វែងរកយុត្តិធម៌និងការពាររាល់ការរំលោភបំពានសិទ្ធិសេរីភាពនិងផលប្រយោជន៍ជូនប្រជាពលរដ្ឋចៅក្រមគឺមានឆន្ទានុសិទ្ធិនៅក្នុងការសម្រេចក្តីដោយគ្មានការភិតភ័យមិនស្ថិតនៅក្រោមចំណុះរបស់អ្នកមានលុយមានអំណាចបុគ្គលណាម្នាក់ទេគោលការណ៍មួយទៀតគឺការយកចិត្តទុកដាក់ទៅវិញទៅមករវាងបុគ្គលនិងរដ្ឋបាទអញ្ចឹងនៅក្នុងប្រទេសនីតិរដ្ឋគឺមានការយកចិត្តទុកដាក់ទៅវិញទៅមកបានល្អរវាងបុគ្គលនិងរដ្ឋបុគ្គលដែលជាប្រជាពលរដ្ឋម្នាក់រស់នៅក្នុងប្រទេសមួយនៅក្នុងរដ្ឋមួយគឺយកចិត្តទុកដាក់នៅក្នុងការបំពេញការងារកសាងអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនចូលរួមចំណែកនៅក្នុងការការពារវប្បធម៌អរិយធម៌ការពារជាតិទឹកដីជូនជាតិមាតុភូមិរបស់ខ្លួនបម្រើការងារជូនរដ្ឋឲ្យអស់ពីកម្លាំងកាយចិត្តបម្រើការងារជូនជាតិណាបាទអញ្ចឹងគឺបរដ្ឋម្នាក់នៅក្នុងប្រទេសនីតិរដ្ឋគឺយកចិត្តទុកដាក់ទៅលើរដ្ឋទៅលើប្រទេសជាតិរបស់ខ្លួនចំណែកឯរដ្ឋឬក៏ថាអ្នកដឹកនាំជួយផ្ដល់នៅសេវាសាធារណៈទៅដល់ប្រជាពលរដ្ឋឲ្យបានល្អដូចជាផ្ដល់សេវាអប់រំសេវាផ្នែកថែទាំសុខភាពជួយការពារប្រជាពលរដ្ឋកុំឲ្យមានការរំលោភបំពានធ្វើបាបពីសំណាក់អ្នកមានលុយមានអំណាចពីសំណាក់បុគ្គលណាម្នាក់រដ្ឋជាអ្នកធានានៅសុខុមាលភាពការពារនៅសន្តិសុខជូនប្រជាពលរដ្ឋឲ្យរស់នៅប្រកបទៅដោយសុខសន្តិភាពផ្ដល់ប្រាក់ខែទៅដល់ប្រជាពលរដ្ឋឬក៏មន្ត្រីរាជការឲ្យមានប្រាក់ខែស៊ីគ្រប់គ្រាន់ជួយបង្កើតនៅទីផ្សារការងារពិសេសសិស្សនិស្សិតដែលគាត់រៀនចប់ហ្នឹងគឺគាត់មានការងារធ្វើណានៅក្នុងប្រទេសនីតិរដ្ឋគឺមានការយកចិត្តទុកដាក់ទៅវិញទៅមករវាងបុគ្គលនិងរដ្ឋរវាងរដ្ឋទៅលើបុគ្គលអញ្ចឹងទាំងអស់ហ្នឹងគឺជាគោលការណ៍របស់ប្រទេសនីតិរដ្ឋហើយវាមានគោលការណ៍ជាច្រើនទៀតណាវាអាស្រ័យទៅលើការអនុវត្តរបស់ប្រទេសនីមួយៗណាប្រទេសដែលប្រកាន់យកលទ្ធិប្រជាធិបតេយ្យគោរពច្បាប់បានល្អคล้ายទៅជាប្រទេសនីតិរដ្ឋបាទគេដាក់ចេញនៅគោលការណ៍ជាច្រើនទៀតបាទក្រៅពីហ្នឹងណាយកមកអនុវត្តនៅក្នុងប្រទេសរបស់គេឲ្យបានល្អដើម្បីឲ្យប្រជាពលរដ្ឋរស់នៅសុខស្រួលណាមានសុខមានសន្តិភាពប្រទេសជាតិមានការរីកចម្រើននៅក្នុងចំណុចនេះខ្ញុំនិយាយតែប៉ុណ្្នឹងចុះឥឡូវនេះមេរៀននីតិរដ្ឋនៅក្នុងវីដេអូរបស់យើងនេះគឺមានតែប៉ុណ្្នឹងអញ្ចឹងសូមបងប្អូនសិស្សានុសិស្សនិងអ្នកសិក្សាទាំងអស់រងចាំទស្សនានិងសិក្សាភាគបន្តនៃមេរៀននេះនៅវីដេអូលើកក្រោយជាបន្តទៅទៀត